អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីវ៉ាវថ្លៃកប់ Mr. Free លោកគ្រូសៀកប្រាប់តម្លៃតុកហោះវេទមន្តមានតម្លៃស្មើរថយន្តមួយគ្រឿងចាតើវាមានតម្លៃប៉ុន្មានយ៉ាងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាគ្រូសៀករូបសង្ហាធ្លាប់បង្ហាញវត្តមានជាគណៈកម្មការនៅក្នុងកម្មវិធីពេញចិត្តឬអត់របស់កម្មវិធីទ្រូទ្រោះរបស់ My TVលោកចាន់បញ្ញាហៅមីស្ទ័រហ្វ្រីប្រាប់តម្លៃតុកហោះវេទមន្តដែលជាឧបករណ៍សៀកមានតម្លៃថ្លៃស្ទើរមិនគួរឲ្យជឿលោកបានរៀបរាប់លើបណ្ដាញសង្គមថាតាមពិតទៅខ្ញុំមិនចង់បង្ហាញឬប្រាប់អ្វីអំពីវាទេទោះបីជាខ្ញុំមានវាយូរណាស់មកហើយក៏ដោយតែគេថាបើយើងមិនបង្ហាញផងតើអ្នកណាទៅជឿយើងអ្នកណាទៅថាយើងមានអីអត់អីនោះតែតាមពិតទៅខ្ញុំបានប្រាប់ហើយថារាល់ក្បាច់វេទមន្តទូទាំងពិភពលោកខ្ញុំអាចមានឬធ្វើបានសឹងតែ 90% ហើយសំខាន់គឺតម្លៃនិងពេលវេលាក្នុងការរៀបចំសម្ដែងតែប៉ុណ្ណោះហើយនេះគឺជាតុកហោះដែលមានតម្លៃថ្លៃដោយឡានមួយគ្រឿងការសម្ដែងវាគឺមានរយៈពេលត្រឹមតែ1ទៅ2នាទីតែប៉ុណ្ណោះក្នុងមួយ show ក្នុងមួយ show 1ទៅ2នាទីខ្ញុំចំណាយខ្ទង់$10,000តើបើសិនជាអ្នកនឹងគិតយ៉ាងណាក្បាច់ដែលមានតម្លៃស្ទើរខ្ទង់$10,000បែបនេះតើអ្នកសម្ដែងវេទមន្តម្នាក់ណាដែលហ៊ានចំណាយនៅកម្ពុជាហើយនេះគ្រាន់តែជាផ្នែកតូចមួយរបស់ខ្ញុំតែប៉ុណ្ណោះខ្ញុំនៅមានច្រើនជាងនេះទៀតដែលជាក្បាច់មានតម្លៃបែបនេះតែពុំមាននរណាម្នាក់ដែលជាជនជាតិខ្មែរយើងហ៊ានចំណាយសម្រាប់ការសម្ដែងនោះឡើយដោយតម្លៃត្រឹមតែ$1,000អីតែប៉ុណ្ណោះក្នុងមួយ show 2-4 ទៅ7នាទីតែបើទោះបីជាពុំមានអ្នកហ៊ានចំណាយខ្ញុំក៏នៅតែចង់បង្ហាញវាដើម្បីឲ្យគ្រប់គ្នាដឹងថាមិនមែនមានតែស្រុកគេទេតែនៅកម្ពុជាយើងក៏មានខ្ញុំម្នាក់ដែរពេលនោះខ្ញុំសម្រេចចិត្តថានឹងយកដាក់សម្ដែងក្នុងកម្មវិធីវិថីសៀករបស់ My TV តាំងពី4ទៅ5ឆ្នាំមុនម្ល៉េះតែគួរឲ្យស្ដាយដល់ពេលដែលត្រូវបង្ហាញបែរជាកម្មវិធីត្រូវបិណ្ឌយ៉ាងណាក្ដីមកដល់ពេលនេះនៅតែមានអ្នកតាក់ទង event មួយចំនួនធំដែលជាជនជាតិខ្មែរយើងដូចគ្នាគាត់នៅតែមិនយល់ពីការសម្ដែងរបស់ខ្ញុំឡើយគាត់ហាមាត់ឡើងសម្ដែង1ទៅ2ម៉ោងឲ្យ2ទៅ300$ទៅ300$ខ្ញុំអាចសម្ដែងបានតែមិនមែនជាខ្ញុំទេហើយវារឹតតែមិនយុត្តិធម៌ទេសម្រាប់ជនជាតិបរទេសដែលតាក់ទងឲ្យខ្ញុំទៅសម្ដែងពី4ទៅ7នាទីក្នុងតម្លៃរាប់ពាន់$នោះតែគាត់អាចយកកូនសិស្សខ្ញុំបានតម្លៃប៉ុន្មានក៏មានដែរហើយទឹកដៃពួកគេក៏មិនអន់ដែរត្រឡប់មកវិញបើទោះបីជាយ៉ាងណាក៏ដោយបើទោះជាខ្ញុំធ្លាប់ខាតច្រើននៅមុខរបរមួយនេះបើទោះជាគ្រប់គ្នាមិនបានចាប់អារម្មណ៍មិនបានឲ្យតម្លៃខ្ពស់មិនបានយល់ក៏មិនអីដែរតែខ្ញុំគ្រាន់តែចង់ប្រាប់ថាមុននឹងលើកដំកើងគេគួរណាមើលខ្មែរគ្នាឯងផងខ្ញុំនឹងថតរូបភាពនិងវីដេអូក្បាច់វេទមន្តជាច្រើនទៀតរបស់ខ្ញុំឲ្យអ្នកទាំងអស់គ្នាបានឃើញមិនមែនត្រឹមតែតុកហោះមួយនេះទេហើយអ្នកទាំងអស់គ្នាដែលតែងតែសួររោគនៅលើកញ្ចក់ទូរទស្សន៍សូមកុំបារម្ភយើងនឹងជួបគ្នាឆាប់ឆាប់នៅពេលខាងមុខនេះជាមួយនឹងអ្វីដែលមានហើយមិនដែលបង្ហាញឬប្រាប់អ្នកទាំងអស់គ្នាពីខ្ញុំច័ន្ទបញ្ញាហៅ Mr. Free
ចាគឺនឹកស្មានមិនដល់នោះទេដោយលោក Mr. Free ដែលជាគ្រូសៀកដ៏ល្បីឈ្មោះនោះគាត់បានបង្ហាញប្រាប់ថាក្នុង show នីមួយៗគឺគាត់ចំណាយអស់រាប់ម៉ឺនដុល្លារឯណោះមិនត្រឹមតែជាតង់វេទមន្តដែលមានតម្លៃស្មើនឹងរថយន្តមួយគ្រឿងនោះទេគាត់នៅមានរបស់របរចម្លែកចម្លែកដែលតាក់ទងជាមួយនឹងការលេងសៀកក្នុងតម្លៃថ្លៃថ្លៃទាំងអស់គាត់បានបញ្ជាក់ប្រាប់ថានៅកម្ពុជារបស់យើងមិនទាន់មានគ្រូសៀកណាដែលហ៊ានចំណាយក្នុងមួយ show អស់ខ្ទង់ម៉ឺនដុល្លារដូចគាត់នោះទេគឺមានតែជនជាតិបរទេសពេលនេះលោកចង់បង្ហាញឲ្យឃើញថាទោះបីជាខាតចុងខាតដើមបែបណាក៏លោកចង់បង្ហាញឲ្យបរទេសបានឃើញនោះដែរដែលលោកគ្រូវេទមន្តរូបនេះគឺគាត់ពិតជាមានស្នាដៃលេងសៀកល្អមើលមែនទែនគឺការសម្ដែងរបស់គាត់ពិតជាចាប់គាត់មិនតន់នោះទេពិតជាលឿននិងល្អមើលខ្លាំងណាស់ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាចុងក្រោយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា